នៅក្នុងរឿងខ្មោចចូលនេះគឺជាការបើកទំព័រថ្មីនៅក្នុងឆ្នាំនេះដែលខ្ញុំបានចូលរួមសម្ដែងជាមួយនឹងផលិតកម្ម LD ហើយសម្រាប់យើងមួយនេះផងដែរគឺខ្ញុំសប្បាយចិត្តមែនទែននៅពេលដែលខាងក្រុមការងាររបស់ LD គាត់បានតាក់ទងមកនិយាយទៅគឺអត់មានរងចាំយូរគឺឆ្លើយថាអូខេបងពួកដេសាតែខ្ញុំជា fan ម្នាក់របស់បងកថាជ័យតាំងពីកោចរិតហើយនៅក្នុងសាច់រឿងមួយនេះខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នានឹងមានការប្លែកច្រើនពីរឿងខ្មោចមុនមុនដែលយើងមានឈុតឆាកបញ្ញាច្រើនឈុតឆាកខ្មោចច្រើនជាមួយនឹងភាពក្តីស្រឡាញ់ពីប្រពន្ធទៅគ្រួសារពីម្ដាយទៅកូនគឺមានច្រើនមែនទែននៅក្នុងនឹងអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងទៅចូលរួមទស្សនាឲ្យបានច្រើនព្រោះដោយសារតែរឿងនេះគឺជារឿងថ្មីមួយនៅក្នុងឆ្នាំនេះហើយជារឿងមួយដែលទាំងបងប្អូនក្រុមការងារទាំងផលិតករទាំងតារាសម្ដែងគឺពួកយើងបានព្យាយាមធ្វើឲ្យរឿងហ្នឹងល្អសម្រាប់អ្នកទាំងអស់គ្នាអញ្ចឹងមានតែអ្នកទាំងអស់គ្នាទៅមើលសាច់រឿងទាំងមូលរបស់យើងនៅពេលដែលយើងបានចាក់អញ្ចឹងជាចុងក្រោយសូមអរគុណបងប្អូនទាំងអស់គ្នានិងសូមជូនពរអ្នកទាំងអស់គ្នាឲ្យប្រកបតែសេចក្តីសុខរកទិព្វទានមានបាននិងសុខសប្បាយ